សំជាឈ្មោះរាជិនីស្រស់មែនកន្លងទៅ10ឆ្នាំតែស្រស់សកុននីសាគ្មានប្រែប្រួលសំបីតែបន្តិចចង់ដឹងកម្រងរូបភាពស្រស់ស្អាតផ្លែកហើយនៅតែក្មេងជាងវ័យយ៉ាងណាខ្លះនោះសូមទស្សនាបន្តជាមួយនឹងខ្ញុំក្នុងចំណោមតារាស្រីជាច្រើនសកុននីសាត្រូវបានគេចាត់ទុកជាតារាស្រី ដែលមានសម្រោះសោះស្អាតនិងមានសាច់ចាំបើទោះបីជានាងមានវ័យប្រមាណជាង36ឆ្នាំក្តីហើយបើមើលរូបភាពកាលពី10ឆ្នាំមុនរបស់សកលនីសាពិតជាមិនប្រែប្រួលខុសផ្លាច់ពីបច្ចុប្បន្នប៉ុន្មាននោះឡើយថ្មីថ្មីនេះសកលនីសាបានបង្ហាញរូបភាពរបស់នាងកាលពីជាង10ឆ្នាំមុននៅពេលដែលនាងចូលសិល្បៈនៅក្នុងកម្មវិធីមួយរបស់ទូរទស្សន៍ C T N ជាមួយនឹងរូបភាពទាំងនោះក៏មានការចាប់អារម្មណ៍ខុសៗគ្នាពីសម្ណាក់អ្នកគមត្រដោយអ្នកខ្លះលើកឡើងថា10ឆ្នាំមុននិងពេលនេះមើលទៅมันខុសគ្នាព្រមតាមឡើយខ្លះថានៅតែក្មេងនិងស្អាតជាងមុនទៅទៀតប៉ុន្តែយ៉ាងណាកន្លងមកធ្លាប់លិចលឺថាតារាចម្រៀងមុខស្រតុនរូបនេះធ្លាប់ទៅកាយចង្ការនៅខាងកាយសំភ័កមួយកន្លែងនៅក្នុងស្រុកផងដែរក្រៅពី រឿងពេលនេះសកុននីសាកំពុងតែមមាញឹកក្នុងការថតរឿងភីករបស់ទូរទស្សន៍ហងមាសដែលនាងក្រងតំណែងជាតួឯកជាមួយលោកឆនសវណ្ណរាជប៉ុន្តែយ៉ាងណាពេលនេះរឿងភីកនេះបានថតចប់សັບគ្រប់ហើយមានការបង្ហើបថាក្រៅក្រៅទៀតសកុននីសាអាចនឹងផ្អាកការថតរឿងមួយរយៈសិនព្រោះចង់ទុកពេលសម្រាប់ឲ្យបានច្រើលទាំងការងារសិល្បៈនិងចំនួនកំពុងតែជោគជ័យ តែបើក្រលែកមើលពីជីវិតគូរបស់សុគន្ធនីសាក៏មិនអន់ប៉ុន្មានដែរក្រន្តតែពេលនេះនាងមិនទាន់មានកូនប្រឡែងដោយមិនរួមព្រតិកម្មឱកសុគន្ធកញ្ញានៅឡើយចាប្រិមត់ដឹងហើយថាអ្នកនាងសុគន្ធនីសាគឺជាតារារិច្ចនីសម្រោះដែលយើងប្រៀបធៀបការ២០ឆ្នាំមុនដែលនាងបានបង្ហាញរូបភាពប៉ុន្មានសន្លឹកហើយមកដល់បច្ចុប្បន្នគឺឃើញថាគឺនៅតែ ជាសោះស្អាតផៅក្មៃជឹងវៃដ៏ដែរគឺគ្មានការប្រែប្រួលជាជ្រួញចាស់ជឹងវៃនោះទេដែលធ្វើឲ្យបੰដាអ្នកគ្រប់ត្រូលជាច្រើនកោតសរសើរអំពីរុកសម្រស់របស់អ្នកនាងផងដែរតេតងតនឹងពមមីនីក៏បានបញ្ចប់អរគុណព្រិមិតដែលតែងតែនិយមគ្រប់ត្រូលនៅលើ SB Daily News របស់នាងខ្ញុំប្រសិនបានលោកនៀកចង់បន្តទទួលបានពមមីនថ្មីថ្មីក្តីក្តៅភ្លៃភ្លែកហើយទួនហេតុការនោះ សូមជួយចុច Like, Share, Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានបងមានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចសម្ដីត្រង់ណាមសំរម្យនោះក៏សំខាន់តៃអភ័យទោសទុកជំនួនផងដែរចា៎សូមអរគុណសូមជម្រាបលា